អត់ឲ្យស្អាត1 2 3ចូលឈៀនអត់ឲ្យស្អាតទៀតទេណាចូលឈៀនបាទក៏សូមទស្សនានៅវគ្គបន្តនេះគឺជាវគ្គបញ្ចប់ហើយបាទការក្មួយរបស់ខ្ញុំនៅឯបាត់ដំបងហើយក៏សូមបងប្អូនទាំងអស់គ្នារីករាយទស្សនាកំសាន្តជាមួយនឹងយើងខ្ញុំទាំងអស់គ្នាបាទដូចតទៅបាទរងអាសាញ់មមីមមីវងប្រការចរអង្គលហើយឆ្នាំទាំង12នេះគឺបរាណរកចែកចែងជា3ពុំ4ពុំចំមកលើពុំទេវតា4ពុំចំមកលើពុំមនុស្សព្រមទាំងមួយទៀត4ពុំចំមកលើពុំយៈហើយ4ឆ្នាំចំមកលើពុំទេវតាគឺមានឆ្នាំមមីមមេរោគបញ្ជូនហើយមួយឆ្នាំទៀតចំមកលើពុំមនុស្សគឺមានព្រះព្រំណាព្រំមាតាបណ្ដាគឺព្រះព្រំរបស់ទីតាព្រះលោកមានព្រំវិហារធម៌គឺទីមួយគឺមេត្តាករណាមុទិតានិងឧបេក្ខាបើសិនជាមេត្តានិងបិតាមិនមាននៅព្រំវិហារធម៌ធំទេណាគាត់ដូចលោកបង្កាយទីកម្លាំងចិត្តណាបានសុខ80យ៉ាងហើយជាកិច្ចការតបគុណក្នុងខែនេះកូនប្រុសសេដ្ឋីទី2លើកចេញទុំនំផ្អែមជូនដល់មេតាបណ្ដាជាកិច្ចការតបគុណបាទបានមករោងមេត្តាយើងមុនបាក់គុណអានេះមុនបាទនៅម្ដាយខាងកូនស្រីមុនទៅមកតែម៉ាក់យើងនេះចា៎ពីកាតើជិះមកបញ្ចុះទៀតអូខេបងយ៉ាបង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 អឺសុំបន្តឲ្យបានខ្ញុំគាត់ជិះសុំតែគាត់និយាយបាទបងបាទចាំលើកជូនជិះទុំនំឯងជាខាងក្រោយបាទបាទសិតដៃសំភារលោកប៉ាណាម៉ាក់យើងបាទខែបង្គំលោកបៃឡងថ្ងៃនេះថ្ងៃបង្គំឡាពីពីកូនប្រុសស្រីស្ទឹងគុណរបស់កាមេណាមនុស្សបៃឡាលើកចេញទុំលំអែកជូនលោកពិសាលទឹកតាមតបគុណទាំងបាទបងមកលោកប៉ាយើងគុណរបស់ចប់ហើយនេះចប់ហើយបងតាមមកគេសบายសบายនេះThank you.
ញុំច្រឡំមកឯងរហូតមិនខ្លាចដល់បងទេមិញបានតាជាប់ហើយបូតតអូនេះក្រាស់ណាជាប់ហើយនេះហ្នឹងហើយអូតាលផុយបងមកគាត់កំស្ដាយមកគូនគាត់ស្ដាយស្ដាយគាត់ប្លុកទី2មិនគាត់គូនប្លុកទី2យកច្រឡំហ្នឹងមកគាត់ប្លុកទី2ណាស្អាតថ្ងៃនេះស្អាតថ្ងៃជួបជូនណាមួយ2 3ចូលឈៀងអង្គថតឲ្យស្អាតទៀតទៅណាចូលឈៀងអង្គ1 2 3ហូចុកចុក1 2 3អរគុណបងរួចរាល់ហើយ
អង្គកំឡោះកូនក្រុមយើងនៅតែសំពះធម្មតាលោកប៉ាអ្នកម៉ាក់បើសិនជាអាចក៏សំពះក៏បានដែរដើម្បីយើងប្រយុទ្ធរៀបស្រស់ស្អាតកុំឲ្យខាតពេលវេលាយូរក៏សុំបកគលធរៈវេលាពេលនេះមកជួបទៅដល់លោកបាទរត់ជួបដល់3ដើម្បីប្រយុទ្ធរៀបឲ្យសុំ1 1បាទតោះ1 2 3បាទបែប slow slow បាទ1 2 3អូខេបាទរួចរាល់ហើយ